ចិត្តម្ដងទៀតដោយសារឈ្នះក្រុមប្រេស៊ីលបាទគឺឈីលីឈ្នះប្រេស៊ីលទីទល់សូនក្នុងយុទ្ធនាការបាល់ទាត់ពិភពលោកឆ្នាំ2013តរុស្ស៊ីហើយឈ្នះសម្បាយចិត្តមែនតើមកឈ្នះមិនដែរឈ្នះប្រទេសបាទគឺក្លាប់ប្រេស៊ីលទេដល់ឡាយបាទអ្នកចាំទីធីមហាវរបស់អេវ៉ាតុនបានចូលរួមដើម្បីរៀបអង្គការប្រាក់បាទគឺទៅជួយដល់ការស្រាវជ្រាវបាទគឺនៅក្នុងសារ៉ាត់អាមេរិកតែម្ដងនៅក្នុងឱកាសនោះចាំទីកម្ពុជារបស់សារ៉
ដែលបានជួយបង្កើនតម្លៃសេដ្ឋកិច្ចនិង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 បង្កើនតម្លៃសេដ្ឋក